មន្ត្រីរងគ្រោះបានទម្លាយថាអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាដែលបោកពលរដ្ឋក្រោមគម្រោងប្រមូលលុយវិនិយោគផ្ដល់ការប្រាក់ជាង 4% និងលក់ដីខ្ចោលឲ្យអ្នកភូមិរាប់រយគ្រួសារនៅខេត្តស្វាយរៀងត្រូវបានចាប់ខ្លួនតែសមត្ថកិច្ចថាមិនទាន់ដឹងពីព័ត៌មាននេះទេតាមរយៈសារសម្លេងដែល VOD ទទួលបាននៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះបានបញ្ជាក់ថាម្ចាស់ក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាត្រូវបានចាប់ខ្លួនដោយកម្លាំងនាយកដ្ឋានសន្តិសុខនៃក្រសួងមហាផ្ទៃជំរាបជូនបណ្ដាអស់លោកនៅក្នុងក្របខ័ណ្ឌកបាព្រំតន់ចំពោះឈ្មោះសោមសុធាត្រូវបានខាងនាយកដ្ឋានសន្តិសុខក្រសួងមហាផ្ទៃគាត់ចាប់ខ្លួនបានណាបាទអញ្ចឹងសូមប្រកាសជូនបងប្អូនក៏ដូចជំរាបយកតាមប្រសាទរបស់ក្រុមពលរបស់ឯដំឆៃស៊ីនរិតបាទក៏ដូចជាលោកឯដំស្នៃស្នងការឲ្យយើងនោះជួយផ្សព្វផ្សាយបន្តពលរដ្ឋណាដែលត្រប់ចាញ់បោកឈ្មោះសោមសុធានេះឲ្យគាត់អញ្ជើញទៅដាក់ពាក្យបណ្ដឹងនៅភ្នំពេញបាទអញ្ចឹងអស់លោកណាដែលធ្លាប់នៅមូលដ្ឋានធ្លាប់ពលរដ្ឋប៉ណ្ដឹងឈ្មោះនេះសូមមេត្តាជម្រាបជូនឲ្យគាត់បានជ្រាបផងអគ្គនាយកក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាបានបង្កើតគម្រោងប្រមូលលុយពីប្រជាពលរដ្ឋដោយសន្យាឲ្យការប្រាក់ 4.4% ក្នុងមួយខែក្រោមគម្រោងរកស៊ីខាងលក់ដីឡូផ្ទះល្វែងបើកកសិដ្ឋាននិងភោជនីយដ្ឋានជាដើមតែពួកគេបើកបានការប្រាក់តែប៉ុន្មានខែដំបូងក៏លែងទទួលបានបន្តទៀតក្រុមជនរងគ្រោះទម្លាយប្រាប់វិយាឌីថាមានពលរដ្ឋ300ទៅ400នាក់បានចាញ់បោកក្រុមហ៊ុនលោកសោមសុធាក្រោមគម្រោងដាក់លុយវិនិយោគនេះនិងមានអតិថិជនរាប់រយគ្រួសារទៀតបានបង់លុយម្នាក់រាប់ម៉ឺនដុល្លារដើម្បីទិញដីនឹងផ្ទះក្នុងក្រុមហ៊ុនរបស់លោកសោមសុធាតែមិនទទួលបានប្លង់រយៈពេល3ឆ្នាំទៅនេះអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈបដិសេធឆ្លើយសំណួរ VOD ជុំវិញសារសម្លេងដែលមានការទម្លាយថាមានការចាប់ខ្លួនលោកសោមសុធាដោយលោកបានជំរុញឲ្យទៅសួរអគ្គស្នងការនគរបាលជាតិវិញសច្ចៈនៃមិនមកតកតងទៅអ្នកនាំពាក្យអគ្គស្នងការបដ ாய் ហ្នឹងឯងដោយសារបងជាប់សូកិច្ចការងារមកចំនួនធំមានតន់រួចដៃអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកឹមខឿនសរសេរសារឆ្លើយតប VOD តាមប្រព័ន្ធ Telegram ដោយគ្លីថាលោកពុំទាន់ទទួលបានដំណឹងនេះទេយ៉ាងណា Facebook លោកសោមសុធាដែលធ្លាប់សកម្មផ្សព្វផ្សាយពីគម្រោងលក់ដីឡូនិងផ្ទះល្វែងមិនបានបង្ហាញសកម្មភាពនេះទៀតទេរយៈពេល3ថ្ងៃចុងក្រោយនេះពលគឺគិតចាប់តាំងពីថ្ងៃទី17ខែមិថុនាមកក្រុមអ្នកចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់មានទាំងគ្រូបង្រៀនទីហានប៉ូលីសសាស្ត្រាចារ្យដែលបង្រៀននៅតាមសាកលវិទ្យាល័យនិស្សិតកសិករអាជីវករនិងបុគ្គលិកក្រុមហ៊ុនឯកជនជាដើមតែភាគច្រើនពួកគេមិនហ៊ានចេញមុខលាតត្រដាងអំពើឆបោកនេះទេដោយសារតែភាពអៀនខ្មាស់និងក្តីបារម្ភពីសុវត្ថិភាពពួកគេទាំងនោះបានបាត់បង់លុយខ្លះដល់ 40,000 ដុល្លារនិងច្រើនជាងនេះក៏មានក្រោយជឿជាក់ដាក់លុយវិនិយោគជាមួយក្រុមហ៊ុនលោកសោមសុធាដែលក្នុងកិច្ចសន្យានោះនឹងផ្ដល់ការប្រាក់ 4.4% ក្នុងមួយខែឲ្យអ្នកវិនិយោគក្រុមអ្នករងគ្រោះខ្លះបានផ្ញើសារមកកាន់ VOD ឲ្យចុះផ្សាយពីអំពើឆបោកនេះដើម្បីរកយុត្តិធម៌ដោយថាមានពលរដ្ឋរាប់រយគ្រួសាររួមទាំងអ្នកវិនិយោគនិងអ្នកទិញដីឡូមិនបានប្លង់បានប្តឹងទៅស្ថាប័នតុលាការទាំងក្នុងរាជធានីភ្នំពេញនិងនៅសាលាខេត្តស្វាយរៀងក៏ប៉ុន្តែបណ្ដឹងពួកគេត្រូវជាប់គាំងជិត2ឆ្នាំពលរដ្ឋម្នាក់សរសេរសារមកកាន់ VOD ក្នុងន័យដើមថាមកទល់ពេលនេះករណីនេះស្ងាត់ស្ងៀមណាស់ពួកខ្ញុំពិតជាមិនដឹងថាហេតុអ្វីបានថ្នាក់ដឹកនាំអត់ឲ្យតម្លៃលើម្ចាស់ឆ្នោតបោកលុយពួកខ្ញុំរាប់សិបលានដុល្លារហើយមានភ័ស្តុតាងពាក្យបណ្ដឹងទាំងនៅស្វាយរៀងនិងនៅភ្នំពេញក៏អត់មានអ្នកណាជួយពួកខ្ញុំសូមអង្វរ VOD ឲ្យជួយផ្សព្វផ្សាយពីការឈឺចាប់ពួកខ្ញុំផងបានតែលុយខ្លះក៏បានហើយបើកាត់ដីឲ្យក៏ព្រមដែរជាពិសេសលោកដួងតារាផ្ទាល់ដែលជាអ្នកធានាអះអាងឲ្យពួកខ្ញុំជឿទុកចិត្តរហូតអស់ពីខ្លួន
សូមឲ្យលោកចេញមុខសងនិងដោះស្រាយឲ្យពួកខ្ញុំដោយគាត់និយាយសន្យាចំពោះមុខពួកខ្ញុំនៅក្នុងវីដេអូវីដេអូជិត5នាទីដែលផ្សព្វផ្សាយដោយក្រុមហ៊ុនរបស់លោកសោមសុធាបានបង្ហាញថាលោកដួងតារាដែលជាជំនួយការលោកហ៊ុនសែនបានចេញមុខជាសាធារណៈនៅខេត្តស្វាយរៀងថ្លែងការពីក្រុមហ៊ុនលោកសោមសុធាថាមិនបានបោកប្រាស់ពលរដ្ឋនោះទេហើយអញ្ចឹងខ្ញុំមកថ្ងៃនេះដើម្បីបញ្ជាក់អំពីភាពត្រឹមត្រូវហើយបងប្អូនអាចថតរូបជាមួយខ្ញុំអាចទុកថាបើខ្ញុំទិញរបស់នៅទីនេះបើមិនបានទេគឺឯងដងដូឡាអ្នកធានាគឺខ្ញុំធានាជូនបងប្អូនណាគឺក្រុមហ៊ុននេះគឺមិនរោស៊ីបោកប្រាស់ជាមួយបងប្អូនអន្តរជាតិនៅខេត្តស្វាយរៀងទេជាមួយគ្នានេះប្អូនប្រុសរបស់លោកដួងតារាគឺលោកដួងវិរៈក៏បានអះអាងថាខ្លួនជាម្ចាស់ភាគហ៊ុនធំមួយក្នុងក្រុមហ៊ុនលោកសោមសុធានេះដែរជនរងគ្រោះនិយាយថាការអះអាងរបស់លោកដួងតារាបែបនេះធ្វើឲ្យអ្នកភូមិនៅខេត្តស្វាយរៀងច្រើនរយគ្រួសារហ៊ានចំណាយលុយរាប់ម៉ឺនដុល្លារទិញដីឡូក្នុងក្រុមហ៊ុនរបស់លោកសោមសុធាពលរដ្ឋម្នាក់អ្នកស្រីច័ន្ទរតនារស់នៅខេត្តស្វាយរៀងប្រាប់វីឌីថាអ្នកស្រីបានទិញដីក្នុងក្រុមហ៊ុនលោកសោមសុធាអស់ជាង30,000ដុល្លារក្នុងអំឡុងឆ្នាំ2021តែរយៈពេលប្រមាណ3ឆ្នាំហើយមិនទទួលបានប្លង់នោះទេអ្នកស្រីបានដឹងថាគិតត្រឹមខែមិថុនានេះមានពលរដ្ឋជិត300នាក់ហើយបានដាក់ពាក្យបណ្ដឹងទៅសាលាខេត្តស្វាយរៀងដើម្បីឲ្យលោកសោមសុធានិងម្ចាស់ភាគហ៊ុនក្នុងក្រុមហ៊ុនភូមិខ្មែរគ្រប់សងប្រាក់ទៅកាន់ពួកគេវិញចង់អាញាធនជួយប្រមូលទ្រព្យសម្បត្តិគាត់ដើម្បីមកគឺថាគាត់ទិញដីគេបាត់ខ្សែដីគាត់ឲ្យលុយគេហ្នឹងទៅឲ្យលុយគេដើម្បីកាត់ផ្លង់ឲ្យពួកខ្ញុំអញ្ចឹងអូនហើយលុយមួយចំនួនទៀតដែលគាត់លក់ហើយគាត់អត់ធ្វើផ្ទះឲ្យគេហ្នឹងក៏ធ្វើផ្ទះឲ្យគេវិញមកអញ្ចឹងចង់បានអញ្ចឹងរដ្ឋាភិបាលជួយអញ្ចឹងជាពិសេសថ្នាក់ខេត្តហ្នឹងគឺគាត់ដឹងយូរណាស់ហើយមិនមែនតែមិនដឹងទេកាលពីថ្ងៃទី10ខែមិថុនាមានអ្នកភូមិប្រមាណ100គ្រួសារដែលទិញដីក្នុងក្រុមហ៊ុនភូមិមរតកដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនភូមិខ្មែរគ្រប់បាននាំគ្នាតវ៉ានៅមុខសាលាខេត្តស្វាយរៀងដើម្បីរកអន្តរាគមន៍ពីមន្ត្រីថ្នាក់ខេត្តម្ចាស់ក្រុមហ៊ុនភូមិខ្មែរគ្រប់លោកសោមសុធាធ្លាប់ត្រូវបានចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកហុកពៅចេញដីកាចាប់ខ្លួនកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024ដីកានោះបានបញ្ជាដល់កងកម្លាំងឲ្យស្រាវជ្រាវចាប់និងនាំខ្លួនជនជាប់ចោទឈ្មោះសោមសុធាដើម្បីប្រគល់ជូនចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់នាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតជំរុញឲ្យរដ្ឋាភិបាលពន្យារយុត្តិធម៌ឲ្យជនរងគ្រោះដើម្បីទប់ស្កាត់ចរន្តតវ៉ាពីពលរដ្ឋដែលវាអាចបង្កើតជាភាពអសន្តិសុខក្នុងសង្គមបើសិនជាមានបណ្ដឹងហើយមានព័ត៌មានទាំងអស់ហ្នឹងហើយអាជ្ញាធរពាក់ព័ន្ធក៏ដូចជារាជរដ្ឋាភិបាលគួរតែមានការជួយទៅដល់ពលរដ្ឋឬក៏ប្រកាសស៊ើបអង្កេតដូចជាករណីក្រុមហ៊ុន Brilliant City អញ្ចឹងហើយនិងក្រុមហ៊ុនផ្សេងៗទៀតដើម្បីរកយុត្តិធម៌ឬក៏ដំណោះស្រាយជូនដល់ពលរដ្ឋបើមិនចឹងទេបញ្ហាទាំងអស់ហ្នឹងវាអាចនឹងរីករាលដាលវាទៅជារឿងសង្គមដ៏ធំមួយដែលពលរដ្ឋរងគ្រោះនឹងផលប៉ះពាល់ទាំងអស់ហ្នឹងអាចនឹងច្រើនទៅច្រើនទៅអញ្ចឹងបានថាត្រូវតែមានវិធានការក្នុងការទប់ស្កាត់ភូមិខ្មែរគ្រប់គឺជាក្រុមហ៊ុនមួយមានទីតាំងនៅខេត្តស្វាយរៀងដែលបានបង្កើតបុត្រសម្ព័ន្ធជាច្រើនទៀតដែលរកស៊ីខាងវិស័យអចលនទ្រព្យដូចជាលក់ដីឡូផ្ទះល្វែងនិងការបើកកសិដ្ឋាននិងភោជនីយដ្ឋានជាដើមក្រុមអ្នកចាញ់បោកក្រុមហ៊ុនភូមិខ្មែរគ្រប់បានស្នើឲ្យរដ្ឋាភិបាលពន្យារដោះស្រាយករណីនេះនិងបើកការស៊ើបអង្កេតលើលោកដួងតារាដែលជាជំនួយការលោកហ៊ុនសែនព្រមទាំងឲ្យលោកដួងវិរៈដែលជាម្ចាស់ភាគហ៊ុនធំមួយក្នុងក្រុមហ៊ុននេះចេញមុខដោះស្រាយសំណងឲ្យពួកគេរាប់រយនាក់ដែលកំពុងជួបវិបត្តិបំណុលខ្ញុំសែនសច្ចៈ VOD